បាទជំរាបសួរបងប្អូនខ្ញុំបាទជំរាបជូនអំពីការប្រកួតនៅក្នុងប្រទេសញូហ្សេឡង់ថ្ងៃទី21មិថុនាឆ្នាំ2025នេះបាទឃើញថាចិត្តដល់មែនតើហើយហើយចំពោះអឺក្រុមការងារកីឡាករគូវឹកនឹងចាក់ចេញនៅថ្ងៃទីថ្ងៃស្អែកនេះហើយបាទគឺចាក់ចេញនៅថ្ងៃទី16ម៉ោង20ម៉ោង11:25នាទីបាទចាក់ចេញហើយកីឡាករគ្រូវឹក អ្នកទាំងអស់នឹងទៅដល់ពលានយ៉ាងយូរម៉ោង8ដើម្បីធ្វើបទសម្ភាសន៍ជូនដល់បងប្អូនអ្នកសារព័ត៌មានបាទដែលមានបាទសំណួរអាចសាកសួរបានបាទហើយចំពោះព័ត៌មានទូទៅខ្ញុំបាទជម្រាបជូនថាការប្រកួតគឺផ្សាយបន្តផ្ទាល់ម៉ោង1ម៉ោង1ម៉ោងនៅស្រុកខ្មែរបាទថ្ងៃ21ហ្នឹងបាទ21ខែ6ហ្នឹងបាទគឺគេមានចិត្ត10គូតែគូខ្មែរយើងមាន5គូចុងក្រោយគេបាទគឺធុនបណ្ណាបាទធុនធុនចន្ទៈវាយដំបងគេជាមួយអ៊ីសាក់បាទកីឡាករញូហ្សេឡង់តបមកគូទី2ធុនបណ្ណាបាទប៉ះជាមួយកីឡាករដូមីនិកបាទហើយ3គូចុងក្រោយគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់តែម្ដងបាទឡៅចិត្តទ្រាបាទវាយគូទី3គីឡូ75បាទគឺ GA MMA គឺជាខ្សែក្រវ៉ាត់របស់ប្រទេសញូហ្សេឡង់បាទគឺឡៅចន្ទ្រាវាយក្នុងគូ3សម្រាប់ក្រុមខ្មែរយើងបាទថៃរ៉េតបាទវាយក្នុងគីឡូ73ដណ្ដើមខ្សែក្រវ៉ាត់បាទគឺគុណខ្មែរ Super Fight ជាមួយនឹងអាស៊ីអាបាឌីបាទគូឯករបស់យើងបាទគឺលុនបញ្ញាបាទគឺប៉ះជាមួយនឹងកីឡាករ Daniel បាទវាយនៅក្នុងគីឡូ68គីឡូក្រាមបាទគឺក៏ដណ្ដើមខ្សែក្រវ៉ាត់ដែរបាទអញ្ចឹងគឺរបស់គេគេត្រៀមមកខ្លាំងរបស់គេមកហើយបាទយើងក៏យកជំរើសអស់អស់គីឡូរបស់យើងនៅស្រុកខ្មែរយកទៅប្រកួតមួយគេដែរបាទអញ្ចឹងយើងចង់ដឹងថាយើងបានប្រមាណគូគេបានប្រមាណគូបាទគឺគេត្រៀមពេញសាច់តែម្ដងបាទគឺគេចាំស្វាគមន៍គេនៅផ្ទះគេបាទអញ្ចឹងយើងធ្វើដំណើរពីចង្ងាយទៅអឺឈ្នះចាញ់នឹងដឹងបាននៅថ្ងៃនោះហើយហើយការចាក់ចេញទៅយើងចេញថ្ងៃ16អឺម៉ោង11:25នាទីអញ្ចឹងយើងយើងហោះទៅទៅដល់នោះពេលព្រឹកបាទអញ្ចឹងយើងដេកលើយន្តហោះមួយថ្ងៃបន្ទាប់មកយើងសម្រាកបានថ្ងៃ17បាទគឺថ្ងៃ17យើងសម្រាកហើយហាត់បាទហាត់ហើយដេកថ្ងៃ18 19ថ្ងៃ20ក្លឹងគីឡូ21តែប្រកួតតែម្ដងបាទបើសរុបទៅយើងដេកសម្រាកបាន4ថ្ងៃដែរ4ថ្ងៃហ្នឹងគឺយើងអាចធ្វើការវឹកហាត់ហើយនឹងស៊ាំនឹងអាកាសធាតុហើយគឺប្រហែលជាចន្លោះ15អង្សាសេអញ្ចឹងគឺវាមិនសូវជាត្រជាក់ហើយក៏អត់ក្តៅដែរបាទអញ្ចឹងគឺយើងអាចសម្រាកបានរយៈពេលយូរដើម្បីស៊ាំនៅស្ថានភាពបាទគឺអាកាសធាតុនិងបញ្ហាផ្សេងផ្សេងបាទអញ្ចឹងជូនពរឲ្យបងប្អូនទាំងអស់មានសុខភាពល្អហើយនឹងជោគជ័យទាំងអស់គ្នាបាទសូមអរគុណ។